ចាញ់ចាំងរស្មីចម្លែកធម្មជាតិក៏ប្លែកខុសពីធម្មតាចំណោមមកក្រក្លំកាណាត់នោមដល់ទួងចិន្តាដោយហាត់ថាទុនត្រជាងយំនាងគឺយប់ដែលរៀមមានផប់មើលវាស្នាជួបទេពីដាដែលចិត្តចំពេងបើភ្នែកឃើញច្បាស់សម្រស់ដួងផែងថាពិតជារូបវលាំងជឿជាក់មិនមែនសុបិនយំបានលើកហាត់ថ្នាំងថ្នមរៀងកាយចិត្តអត់មានលឿយណាយខាងទៅហូជួបឋានព្រះអិននីសាខំស្រង់ខំស្រូបយកក្លិនកាវិញក៏មិនក្រអូបដូចក្លិនកលយារៀមភ្ញាក់ឡើងដឹងខ្លួនស្រវាងរកស្រីរាត្រីក៏ខ្លាយជាក្តីខកខានរួងស្នេហ៍ស្រមោលដែលចាប់មិនបានសុបិនបានវង្វេងខានបានជួបតែស្នេហ៍ឥតណី